បាទលោកអ្នកនាងជាទីមេត្រីស្ង្រ្គត់ត្រលឲ្យរត់ពង្រឹងវិធានទុបស្កាត់អគីភ័យដើម្បីបង្កើនទំនុកចិត្តវិនិយោគនិងសវត្ថិភាពកម្មករអង្គការធ្វើការលើកកម្ពស់ការងារជំរុញឲ្យរត់ថាភិបាលពង្រឹងវិធានទុបស្កាត់ហានិភ័យដែលកើតចេញពីអគីភ័យឆាប់ឆេះដើម្បីបង្កើនទំនុកចិត្តអ្នកវិនិយោគនិងសវត្ថិភាពកម្មករក្រោយពីរោងចក្រផលិតស្បែកជើងមួយស្ថិតនៅក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលបណ្ដាលឲ្យឆាប់ឆេះទាំងស្រុងដែលមិនអាចទុបស្កាត់បាន កាល <Notre> ព <prosêm> <inf> ីថ្ងៃទី18មិនិលឆ្នាំ2024អគិភ័យបានឆាប់ឆេះរោងចក្រដេស្បែកជើងមួយកន្លែងឈ្មោះថា OG Footwear Cambodia Co Ltd ស្ថិតនៅក្នុងខុំបាចានស្រុកអង្គស្នួលខេត្តកណ្ដាលបណ្ដាលឲ្យរោងចក្រឆេះទាំងស្រុងប៉ុន្តែកម្មករជាង2000នាក់ត្រូវបានជួយសង្គ្រោះដោយសវត្ថិភាពប្រធានគ្រប់គ្រងកម្មវិធីកាងារនៃអង្គការស្រង់ត្រលលោកខុនថរ៉ូ ប្រវ VOD នៅថ្ងៃទី19មិនិលនីថាករណីភ្លើងចេះរោងចក្រសហគ្រាសក្នុងប្រទេសកម្ពុជាវាមិនមែនជាលើកទី1ទេដែលកតាចំបងភិជាចរ័នបណ្ដាលមកពីប្រព័ន្ធចរន្តអគ្គិភ័យរដ្ឋលោកបន្តថាប្រសិនបើករណីភ្លើងចេះរោងចក្រឬសហគ្រាសនៅតែបន្តកើតមានវានឹងមកកោះហានិភ័យសង្គមប៉ះពាល់ដល់ម្ចាស់ក្រុមហ៊ុននិងម្ចាស់សហគ្រាសមួយចំនួនធំហើយហ៊ានបន្តវិនិយោគបណ្ដាលឲ្យគណៈកម្មកាកម្មការនីគ្មានការងារធ្វើជាដើម យ៉ាងណានលោកខនធរជំរុញឱ្យរដ្ឋាភិបាលនិង ਮੰ ត្រីពាក់ព័ន្ធត្រូវយកចិត្តទុកដាក់បង្កើនប្រសិទ្ធភាពពង្រឹងការទ្រតពីនិតប្រព័ន្ធបច្ចេកទេសអាគីភ័យកម្ពុជាឡើងវិញដើម្បីផ្ដោតទំនុកចិត្តដល់ក្រុមហ៊ុន នឹងសាក្រេសបន្តវិនិយោគនៅកម្ពុជាបន្ថែមទៀតនឹងបង្កហានិភ័យសវត្ថិភាពកម្មករផងដែរចឹងករណីនេះវាត្រូវតែមាននៅក្របខ័ណ្ឌគោលនយោបាយដើម្បីធានាឲ្យមាននៅការតាមដានទួតពិនិត្យជាប្រចាំក្នុងករណីដែលមានបញ្ហាហានិភ័យដែលអាចកើតមានឡើងជា தொட ទៅដល់នៃការឆាត់ឆេះឬក៏បង្កឲ្យមាននៅអស្ថិរភាពកាងងារឬក៏សវត្ថិភាពកាងងារនៅកន្លែងកាងងារឯណឹងចឹងបញ្ហានេះវាគួរតែមានការពង្រឹងនៅវិធាននីយមសវត្ថិភាពការធ្វើអតិកតកម្មដោយ មន្ត្រីជំនាញបច្ចេកទេសហើយធ្វើជាប្រចាំហើយករណីនេះវាត្រូវមានការជួបរួមដោយភិក្ខីពាក់ព័ន្ធពីពួរការសាងសង់អគារនីយមសវត្ថិភាពអគារវាជាកតាអត្តភិបសម្រាប់កម្មគណៈនយោជិតណាជុំវិញបញ្ហានេះវាឌីមិនអាចតេតតងតํานាងក្រុមហ៊ុន OG Footwear ដើម្បីសុំការបញ្ចូលបន្ថែមជុំវិញករណីផ្លើកឆេះរោងចក្រនេះបានណឡៃទេដោយលែកแนะណំពីក្រសួងកាងារនិងមនដំបណ្ដាលវិជីវៈលោកកតាអននិងប្រធាននយោបាយកថាបានពន្លត់អគីភ័យ នឹងសង្គ្រោះនៃអក្សិសនងការនគរបាលជាតិលោកនិតវនថាមិនតាន់អាចសុំការបញ្យលបានគិតត្រឹមមកផ្សាយនេះមកតាមរបាយការណ៍របស់នាយកដ្ឋានបង្ការពន្លត់អគ្គីភ័យនឹងសង្គ្រោះនៃអក្សិសនងការនគរបាលជាតិបានបង្ហាញថារាជធានីភ្នំពេញឈរនៅលំដាប់ទី1ដែលមានគ្រោះអគ្គីភ័យច្រើនជាងគេក្នុងឆ្នាំ2023បន្ទាប់ពីខេត្តកណ្ដាលខេត្តកម្ពូតខេត្តសៀមរាបនិងខេត្តបៃលិនរបាយការណ៍នោះបង្ហាញថាឆ្នាំ2023 មានគ្រោះអាកីភ័យកាន់ឡើងសរុបចំនួន761លើកគណៈឆ្នាំ2022មានចំនួន143ករណីក្នុងនោះមានជនរងគ្រោះចំនួន54អ្នកស្លាប់និង97អ្នកផ្សេងទៀតរងរបួសហើយផ្ទះចំនួន579ខ្នងនិងតូបចំនួន57ត្រូវបានបំផ្លាញដោយអាកីភ័យក្នុងនោះអាកីភ័យវណ្ដាលមកពីការឆ្លងចរន្តអាកាសិនីមានជាង40%កាចម្អិនដោយប្រាឈើឃ្យូងនិងងះមានជាង40% នឹងជាង18%ទៀតมันอาจกระดับទៅណ័យបាន